តួស្រីរបស់យើងសម្ដែងដោយឈីអូសាតូដោយសាររឿងមួយហ្នឹងគឺនិយាយអំពីតួប្រុសតួស្រីហ្នឹងគឺជាសង្សារដែលទៅតែតាក់ទងគ្នាថ្មោងថ្មីថ្មីថ្មោងនឹងត្មងហើយអ្វីហ្នឹងក៏ឃើញល្អអ្វីក៏ឃើញស្អាតសូម្បីតែផ្កាទៅផ្ទិញមកនេះក៏លលួយយ៉ាងណាក៏មិនខ្វល់ដែរគឺស្អាតស្អាតញាក់សាច់ហើយគឺអត់បាច់អីទេមកគោលបំណងហ្នឹងអត់បាច់ខ្វល់តែម្ដងមកក្នុងបន្ទប់មានអីទៀតគឺមកដើម្បីស្គាល់សកម្មភាពនិងអ្វីអ្វីគេហៅថារសជាតិដំបូងហ្នឹងឯងអត់បាច់ចរចាច្រើននេះខ្ចាយតែហ្មងហើយដល់ទៅពេលបន្ទាប់ទៅពីឈុតទី1ហើយក៏មានមកញ៉ាំបាយញ៉ាំអីដើម្បីពើកម្លាំងក៏ដូចជានិយាយរឿង sweet sweet ដាក់គ្នាទៅមកបែបធ្វើឲ្យតលន់ត្មងអីចឹងណាសម្រាប់អ្នកមើលហើយដូចតែដឹងអញ្ចឹងគឺថាពួកពីរហ្នឹងគឺវាធ្វើការរៀងរៀងខ្លួនអញ្ចឹងហើយឲ្យតែមានពេលវេលាអញ្ចឹងគឺអាចឆ្លៀតជួបគ្នាបានឆ្លៀតជួបជួបម្ដងម្ដងអត់បាច់ភ័យទេគឺខ្ចាយលើខ្ចាយហ្នឹងតែម្ដងហើយដូចជាព្រឹកឡើងអីនេះតួស្រីយើងក៏មិនឲ្យខូចពេលខូចវេលាដែរក្របព្រឹកឡើងមកភ្លាមមើលថាតួប្រុសវាក្រងើបចឹងហើយតួស្រីហ្នឹងគឺចាប់ផ្ដើមយុទ្ធនាការដាស់បែបខ្នាតធំធំហ្នឹងតែម្ដងញាក់សាច់មកគេអើយញាក់ប្លែកភ្នែកត្មងអីចឹងណាអសបស្វ័យលើចលឡើងគឺជាលេកូកុំភ្លេចទៅ search មើលធានាឲ្យមិនខកម្ដងតួស្រីយើងមើលទៅរៀងដូចជាតូចទេក៏ប៉ុន្តែចង់ប្រាប់ថាអត់តូចទេព្រះអង្គហើយញាក់សាច់មកគេហើយបញ្ចូលចិត្តកុំភ្លេចចុច like ចុច follow ឲ្យផងបញ្ជាក់ថាទៅ search មើលមិនខកម្ដងអែ